សូមអនុមោទនាបុណ្យកឋិនទានសាមគ្គីវត្តពាលញែកយើងខ្ញុំជាអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តពាលញែកដែលស្ថិតនៅភូមិសំពៅមាសសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់បានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទដូចផ្ដើមប្រារព្ធបុណ្យកឋិនទានសាមគ្គីដើម្បីវេត្រៃជីវរនិងអានិសង្សលាភប្រគេនដល់ព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសនៅក្នុងពុទ្ធសីមាវត្តពាលញែកសូមគោរពអញ្ជើញសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាលោកគ្រូអ្នកគ្រូសិស្សានុសិស្សមន្ត្រីរាជការគ្រប់ស្ថាប័នទាំងអស់ឧបាសកឧបាសិកាព្រមទាំងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់មេត្តាអញ្ជើញចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លានិងសូមអនុមោទនាទទួលយកនៅផល្លានិសង្សរៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃពុធ8រោចខែអាសត់ឆ្នាំម្សាញ់សកដាស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី15ខែតុលាឆ្នាំ2025វេលាម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនមស្ការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាលុះព្រឹកឡើងថ្ងៃប្រហោះ9រោចខែអាសត់ឆ្នាំម្សាញ់សកដាស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី16ខែឆ្នាំដដែលវេលាម៉ោង6ព្រឹកប្រគេនយាគូដល់ព្រះសង្ឃលុះម៉ោង7:30នាទីហើយត្រៃជីវរចេញខាងក្រៅវត្តមួយជុំវេលាម៉ោង10:30នាទីវេផតតាប្រគេនព្រះសង្ឃវេលាម៉ោង1:30នាទីរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយរៀបចំក្បួនដង្ហែអង្គកឋិនទានសាមគ្គីប្រតិសិន3ជុំព្រះវិហាររួចហើយវេប្រគេនដល់ព្រះសង្ឃជាកិច្ចបង្ហើយនៃកម្មវិធីបុណ្យសូមព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទជ្រះថ្លាអនុមោទនាសូមអរព្រះគុណនិងសូមអរគុណ។